សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើការលុបនៅ account Facebook មួយដែលគេពឹងឲ្យខ្ញុំនឹងជួយលុប account របស់គេដោយសារតែមានអ្នកដែលលួចហែក account របស់គេនឹងលេងមើលដឹង password ឬដឹង password អញ្ចឹងណារួចហើយយើងធ្វើការលុបនេះគឺមិនចំណាយពេលរយៈពេល14ដល់ទៅ14ថ្ងៃទេគឺយើងចំណាយពេលតែមួយថ្ងៃប៉ុណ្ណោះយើងធ្វើថ្ងៃហ្នឹងគឺយើងលុបថ្ងៃហ្នឹងនៅ account Facebook ហ្នឹងទោះ Facebook យើងមាន Facebook នឹងមានគេហែកអញ្ចឹងហើយកាត់ពឹងឲ្យខ្ញុំនឹងលុបឥឡូវយើងចូលទៅកាន Facebook ទៅរួចនៅកន្លែងហ្នឹងគឺខ្ញុំសុំកាត់បន្តិចហើយវីដេអូខ្ញុំអត់បានបង្ហាញនៅការវាយ email ឬពីឈ្មោះពេញទេតែបងប្អូនចង់លុបបងប្អូនវាយ email ហើយចុច log in ទៅរួចហើយយើងអនុវត្តតាមមានយើងមើលកន្លែង tray 3នៅគៀនរូបកណ្ដឹងនៅខាងក្រោមនៅជួរខាងក្រោមបំផុតនៅខាងស្ដាំដៃគឺរូបត្រេ3ហ្នឹងតបមកទៀតពេលដែលយើងចូលមកដល់កន្លែងហ្នឹងយើងចុចយកពាក្យថា setting ជារូបពីរូបចុះមកក្រោមមកគឺ setting តបមកទៀតគឺ account setting ចុចលើហ្នឹងមកយើងចាំបន្តិចនេះគឺនៅលើគេបំគឺនៅលើគេហ្នឹងគឺពាក្យថា general គេចុចលើហ្នឹងមករួចបន្តមកទៀតយើងចុចពាក្យថា manage account ខាងក្រោមគេបំផុតផ្នែកពលមេខាងលើខ្ញុំសូមបិទឲ្យឃើញទេខ្ញុំយកពាក្យ manage account មកបន្តមកយើងវាមើលពាក្យនៅលើគេបំផុតគឺ legacy contact យើងយកលើគេហ្នឹងចុច legacy contact ហ្នឹងទៅរួចបន្ទាប់មកគឺយើងមើលនៅខាងក្រោមគេវិញហ្នឹងដល់កន្លែងចំណុចហ្នឹងនេះខាងក្រោមគេបំផុតហ្នឹងគឺពាក្យថា account lesson នៅខាងក្រោមគេមិនមែនលើនេះនេះគឺមកខាងក្រោមមកបន្ទាត់ខាងក្រោម account lesson ចុចលើហ្នឹងមកបន្ទាប់មកទៀតគឺយើងចុចពាក្យថា yes នៅកណ្ដាលគេហ្នឹង yes delete after that ហើយយើងមិនបាច់ចុច save ទេយើងចុចពាក្យ delete មកតោះមកទៀតយើង scroll down មកខាងក្រោមអូសមកក្រោមមកយើងរកពាក្យថា deleting your account យើងរកឃើញរកពាក្យថា deleting your account ហើយយើងចុចពាក្យលើ permanently delete you can choose to have your account permanently deleted so you pass away to do this យើងរកពាក្យហ្នឹងមកហើយយើងចុចពាក្យ permanentdeleting account permanently delete មកយើងចាំបន្តិចយើងអូសរពាក្យថា let you know គឺអក្សរដាន q ជាងគេរឿងអក្សរដានដានវារៀង q ហ្មងយើងយកពាក្យថា let you know បន្តមកហើយយើងវាឲ្យយើង3 password របស់យើងគឺលេខកូដ Facebook របស់យើងនឹងដើម្បីបញ្ជាក់ថាយើងនឹងចង់លុបអត់ទៅពេលយើងវាយរួចរាល់ហើយចុចពាក្យ submit មកបងប្អូនវាយរួចរាល់ហើយចុចកន្លែង submit នេះគឺវាបញ្ជាក់ថាយើងនឹងឲ្យយើងនឹងវាយសុ log out ឲ្យយើង log out នឹងដើម្បីបញ្ជាក់ថាយើងចង់លុប account នឹងឬក៏យ៉ាងម៉េចពេលនោះវា log out auto ហើយពេលដែលយើងចូលមកដល់ហ្នឹងវាលុបយើងលុបអ៊ីនវាមកដើម្បីវាស៊ូយើងបញ្ជាក់ឲ្យថា Facebook ហ្នឹងយើងលុបឬក៏មិនលុបបើយើងចង់លុបវាស៊ូយើងបញ្ជាក់យើងមានពាក្យដូចថាកន្លែងសដាន Q ហ្នឹងគឺ cancel the lesson ហ្នឹងបើនេះថាយើងមិនលុបនៅ Facebook ហ្នឹងទេប៉ុន្តែបើយើងចុចពាក្យ confirm the lesson គឺ Facebook ហ្នឹងវាលុបហើយហើយកន្លែងនៅខាងលើគឺវាដាក់ថាដែលនឹងគឺនៅថ្ងៃសៅរ៍ទឹកក្រោយខែ1013អញ្ចឹងយើងចាំបាច់ដល់ពេលដល់ហ្នឹងទេយើងចុច confirm delete មកគឺវាលុប Facebook ហ្នឹងតែម្ដងមិត្តភ័ក្ដិរបស់យើងហ្នឹងចង់រកក៏រកមិនឃើញដែរនៅឈ្មោះហ្នឹងគឺវាលុបចេញពីបញ្ជី Facebook តែម្ដងដោយសារតែគាត់ចង់លុបហ្នឹងគឺ
Facebook quan nó miền kia hại lên mưa chạp mưa ấy chân tờ vì thế này Facebook này cứ có phần là nhóm lộn chân chân cứ nhóm cho nó bị thả confirm the lesson chạy confirm the lesson nó cứ vì lúc ấy nó Facebook nó cứ lộn ngày nâng tầm đòn tao mới chạy lộn ao tới hay xong ở cuốn sách là bong bóng đặt bàn tạm đàn video này tăng đầu rồi hồi đó chọc xong chú like đừng xe mẹ mùi phóng nơi việc rối cứ nhưng mà thôi video mùi đồng bày ca phía nơi Facebook và dớ nó có mọi cái hại bàn xong mà con mà đó tiết xong rạp cả tạm đàn video rồi hồi đó chọc xong chú like đừng xe mẹ mùi phóng nào đồng bày tụ bàn video thamay thamay mình kể vì channel mẹ all cancel xong mà con